ស្ងាត់ស្ងាត់តារាចម្រៀងសួនលីនដាបង្ហាញមុខស្វាមីបរទេសយ៉ាងផ្អែមល្ហែមនៅក្រៅប្រទេស។ អន្ទ្រាំមានដំណឹងរៀបការផង ស្រាប់តែតារាចម្រៀងសួនលីនដាបង្ហាញប្រាប់មហាជនថានាងមានស្វាមីរួចហើយ ដែលជាបុរសសង្ហាជនជាតិបរទេស។ កន្លងមកតារាចម្រៀងសួនលីនដាកម្រនឹងបង្ហាញមុខជាមួយបុរសប្លែកមុខណាម្នាក់ណាស់ ពីច្រើនឪពុកនាងគឺជាអ្នកគ្រប់គ្រងនិងទៅតាមនាងគ្រប់ជំហាន ធ្វើឲ្យបុរសជាច្រើនពុំមានឱកាសបាននៅក្បែរនាងឡើយ។ ដល់ឡែកពេលចេញទៅសម្ដែងនៅសហរដ្ឋអាមេរិកកាលពីបំណាច់ឆ្នាំ2024 ស្រាប់តែសួនលីនដាបង្ហាញមុខមាត់ស្វាមីបរទេសរបស់ខ្លួនយ៉ាងមានក្តីសុខបំផុត។ សួនលីនដាបានបង្ហោះរូបភាពមួយជាមួយជាភាសាអង់គ្លេសថា Thank you baby for come into my love, love you my husband។ គ្រាន់តែឃើញរូបភាពនិងសារនេះភ្លាម ទាំងមិត្តសិល្បករក៏ដូចជាអ្នកគាំទ្រមានការភ្ញាក់ផ្អើលយ៉ាងខ្លាំង ពីព្រោះកន្លងមកនាងមិនធ្លាប់រៀបការមានស្វាមីដល់ឡើយទេ។ តែទោះជាយ៉ាងណា ម្នាក់ម្នាក់ជូនពរនាងឲ្យមានសុភមង្គលគ្រប់គ្រប់គ្នា។ លីនដាគឺជាតារាចម្រៀងល្បីឈ្មោះមួយរូបនៅក្នុងផលិតកម្ម Sunday។ បទចម្រៀងនាងជាច្រើនបានផ្ទុះខ្លាំងនៅទីនោះ។ ជារៀងរាល់ឆ្នាំនាងតែងតែចេញទៅសម្ដែងនៅប្រទេសពុំដែលខានឡើយ។ ជាក់ស្ដែងកាលពីបំណាច់ឆ្នាំ2024 នាងបានចេញទៅច្រៀងនៅអាមេរិកជាមួយលោកមិញសុធីវ៉ាន់ ដែលជាតារាចម្រៀងនិងជាតន្ត្រីករជើងចាស់ដែលមានឈ្មោះល្បីល្បាញនៅក្នុងពិភពសិល្បៈ។